ຕ້ອງຕະນຶງຄູກີໄພໄປມາດອງຈາກການປີມາສັນມິນນີ້ຄືມີອະກີໄພ ແລະຖ້າຄະນະເປດາລກົມປົງຕະມີການສານປ្រេនຈາກການປີມັນສັນມິນຄືຖ້າສານປ្រេនສານກະບາຕັກຈາກສານກະບາຕັກນະຣີທະນີພົມເປັນຄືຖ້າຮຽງງຽງສງັດສໍາໃບຕາກາຍລະຖືການສະຖາບັນນີນີນັ້ນກໍສງັດພ້ອມໄດ້ຈາກក្នុងນູ້ເຈິງເຄີຍຖ້າຈາອະກີໄພນີ້ຄືບານກາດລາງກາດປີວະລີມອງ 2 ខែនៅក្នុងរົດជន់ពលរដ្ឋអគិភ័យរបស់យើងហ្នឹងក៏ចាប់បានទៅជួយចាត់ជួយពលរដ្ឋអត់តាន់ពេលវេលាផងដែរចាក្នុងនោះឃើញថាផ្ទះបងប្អូនប្រជាពលរដ្ឋចំនួន 2 កន្លែងចាប់ផ្សេងគ្នាគឺរងការអាឆាប់ឆេះរងចាការឆាប់ឆេះនៅចំថ្ងៃសែនក្បាលទឹកតែម្ដងដែលបងប្អូនប្រជាពលរដ្ឋខ្មែរជាប់ខ្សែស្រឡាយចិនកាលពីម្សិលមិញហ្នឹងគឺគាត់បានសែនប្រេនចាតាមផ្ទះនីមួយៗក៏ប៉ុន្តែចាសំណាងល្អអគិភ័យនេះគឺមិន
ដែលបានបញ្ជាប្រដ្ឋរបស់យើងបង្កមានការភ្ញាក់ផ្អើលចាកកាលពីវេលាម៉ោង 9ព្រឹកថ្ងៃទី 26ខែសីហាស្ថិតនៅបណ្ដោយផ្លូវចាស់ស្ថិតនៅបណ្ដោយផ្លូវប្រាំមនីវងសង្កាត់បឹងត្របែកខណ្ឌចំការមុនដែលសារការធ្វើប្រហែសរបស់ម្ចាស់ផ្ទះនៅពេលរៀបចំឲ្យធូបទៀនក្បាលសែនក្បាលទឹកនោះ ហើយសកម្មភាពពីកន្លែងកើតហេតុបានដឹងថាអគីភ័យមួយដង្ហើមចង្រិតខាងលើនេះគឺបានកើតឡើងនៅពេលដែលម្ចាស់ផ្ទះបានអុចធូបសែនកងម៉ានៅថ្ងៃសែនក្បាលទឹកហើយទុកចោលចាំមិនបានមើលបានត្រឹមត្រូវទៅបណ្ដាលឲ្យឆេះតែម្ដងប៉ុន្តែភ្លាមៗនោះកម្លាំងនគរបាលពន្លត់អគីភ័យរាជធានីភ្នំពេញបានបញ្ជូនរថយន្តពន្លត់អគីភ័យមួយគ្រឿងទៅជួយអន្តរាគមន៍ប៉ុន្តែក៏ត្រូវបានម្ចាស់ផ្ទះនឹងយកបំពង់ពន្លត់អគីភ័យចាប់បាញ
ធំពន្លត់អគិភ័យតូចតូចអញ្ចឹងនៅពេលដែលមានអគិភ័យតិចតួចគឺលោកអាចបាញ់ពន្លត់បានតាន់ពេលវេលាចាក់ក្រោយពីមានករណីអគិភ័យនៃការឡើងរួចមកអគិភ័យបានបង្កចាឲ្យមានការភ្ញាក់ផ្អើលនៅផ្ទះបងប្អូនប្រជាពលរដ្ឋមួយកន្លែងទៀតកាលពីវេលាម៉ោង 11ហាងលក់ទូរស័ព្ទដៃចាហាងលក់ទូរស័ព្ទដៃដែលមានឈ្មោះថាតុងខេនោះចាអ្វីដែលសំខាន់តាមសេចក្តីរាយការណ៍ពីកន្លែងកើតហេតុបានបញ្ជាក់ថាចាផ្ទះលក់ទូរស័ព្ទដៃមួយកន្លែងនេះគឺស្ថិតនៅចំណុចកើតហេតុខាងលើគឺត្រូវបានគេចាំមានបានឃើញផ្សែងនឹងហុយចេញពីក្នុងផ្ទះបង្កឲ្យមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋនៅកន្លែង នៅតែម្ដងហើយសមត្ថកិច្ចមូលដ្ឋានរបស់យើងចាប់ភ្លាមៗនោះក៏ចាប់បានចុះទៅជួយភ្លាមៗដោយកម្លាំងនគរបាលពន្លត់អគិភ័យរាជធានីភ្នំពេញក៏បានបញ្ជូនរថយន្តចាត់ទៅបាញ់ពន្លត់ភ្លាមៗផងដែរចាហើយចំពោះប្រធានការិយាល័យបង្ការនិងពន្លត់អគិភ័យរាជធានីភ្នំពេញបានដឹងថាបើយើងគិតត្រឹមចាត់ត្រឹមវេលាម៉ោង 3:20នាទីរសៀលថ្ងៃទី 6ហាឆ្នាំ2013នេះករណីអគិភ័យក្នុងរាជធានីភ្នំពេញបានកើតឡើងជាង70ករណីដែលក្នុងនោះបានសម្លាប់ប្រជាពលរដ្ឋអស់ចំនួន3នាក់និងរងរបួសជិត10នាក់ព្រមទាំងខូចខាតនិងបាត់បង់ទ្រព្យសម្បត្តិជាច្រើនចាលោកនេតវ៉ាន់ថាជាថ្មីម្ដងទៀតសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ដែលលោកចាស់រស់នៅក្នុងរាជធានីភ្នំពេញត្រូវប្រុងប្រយ័ត្នគ្រប់ពេលវេលាចំពោះគ្រោះថ្នាក់អគិភ័យពីព្រោះថាវានឹងធ្វើឲ្យប៉ះ
khang khăn trồng cà môn cho nơi khang bưng tàu bay vào dương hà môi tiết cứ nơi khang ôn xây tôi một hàng nôm áp giá đã thua ao cho mình cả chạm chế có bàn tay kịp thấy nó cứ mình trung tri thông tê đòi cho bà chiêu bà rốt ở nhà thô có đôi chia cho mình trai một đôi kịp thấy rịp nông bình những lúc cho bàn toàn về lý ở bây phần nốt nơi còn đạt lương đại công tài chạm cháy này.